អធិន័យសំខាន់សំខាន់ទាំង 5 យ៉ាងនៃកៅដំណក់ប្រេងដំបងដែលយកមកដំកល់ទុកនៅវិមានឆ្នេះឆ្នេះនៅថ្ងៃទី 9ខែមិថុនាឆ្នាំ 2021នេះគឺទី 1កៅដំណក់ប្រេងមានទម្រង់ក្រពុំឈូករឺស្លឹកពោដំណាងឲ្យភាពរុងរឿងបរិសុទ្ធការចម្រើនលូតលាស់ដែលជាកំណប់ទ្រព្យរបស់កម្ពុជាកៅដំណក់ប្រេងមានកម្ពស់ 9.5 ប្រាំបួនសង់ទីម៉ែត្រគឺតំណាងឲ្យថ្ងៃទី 29ដែលជាថ្ងៃទទួលបានដំណក់ប្រេងដំបូងទី 2ជើងពានត្របកឈូកតំណាងឲ្យសេចក្តីខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំរហូតទទួលបាននៅលទ្ធផលផ្លែផ្កាគឺការទទួលបានធនធានប្រេងកាតសម្រាប់អភិវឌ្ឍជាតិមាតុភូមិជើងពានត្របកឈូកគឺមានកម្ពស់ 12 សង់ទីម៉ែត្រគឺតំណាងឲ្យខេត្ត 12ដែលទទួលបានដំណក់ប្រេងដំបូងនេះទី 3ពានជើងសឹងនិងឋានជើងបាត់តំណាងឲ្យការជ្រោមជ្រែងរ
ោគផលនៃធនធានធម្មជាតិដើម្បីយកមកអភិវឌ្ឍសង្គមជាតិទី4ក្បាច់កញ្ចាំភ្ញីភ្លើងលម្អដៃនាគក្បាល3គឺតំណាងឲ្យដេចេះភាពចម្រុងចម្រើនសបោសបាយនិងតំណាងឲ្យឆ្នាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាសម័យកាលដែលទទួលបាននៅដំណាក់ប្រេងដំបងទី5និមិត្តរូបរួមនៃដំណាក់ប្រេងដំបងរបស់កម្ពុជាត្រូវបានប្រសិទ្ធនាមថាបឋមតេលពិន្ទុកម្ពុជាគូជម្រាបថាពិធីប្រគល់និងទទួលដំណាក់ប្រេងជាលើកដំបូងរបស់កម្ពុជាដើម្បីតម្កល់ទុកនៅវិមានឈ្នះឈ្នះធ្វើឡើងក្រោមវត្តមានលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិនិងលោកស៊ុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលព្រមទាំងមន្ត្រីពាក់ព័ន្ធជាច្រើនរូបទៀតសូមជម្រាបថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បានគូបញ្ជាក់ថាទំហំប្រេងកម្ពុជាទទួលបាននេះវាជាចំនួនតូចនៅឡើយមិនទាន់ជាឥទ្ធិពលលើផ្នែកសេដ្ឋកិច្ចនោះទេប៉ុន្តែវាជាការចាប់ផ្ដើមដ៏ល្អមួយនៃដំណើរការឧស្សាហកម្មប្រេងនិងឧស្ម័ននៅកម្ពុជា។